សួស្តីអ្នកទាំងអស់គ្នាចា៎រីករាយមកកាន់ឆាណែលនីតាវ៉ាត់ថ្ងៃនេះនាងខ្ញុំលើកពីរបៀបធ្វើស្នូលសណ្តែកក្រហមចា៎សណ្តែកក្រហមគឺខ្ញុំប្រើកន្លះគីឡូគឺខ្ញុំលាងយកអាក្រាប់ស្ពោតចេញហើយយើងត្រាំរយៈពេល១យប់ទៅសណ្តែកយើងរីកល្អអញ្ចឹងណាចា៎ហើយយើងចាប់ដើមយកសណ្តែកដែលត្រាំហើយលាងសម្អាតហ្នឹងយើងយកទៅស្ងោរគឺយើងដាំទឹក ហើយយើងដាក់អំបិលមួយស្លាបព្រាកាហ្វេអញ្ចឹងទៅយើងចាក់សណ្តែកយើងចូលស្ងោរឲ្យសណ្តែកនោះផុយល្អចា៎ហើយយើងបើកភ្លើងឲ្យខ្លាំងឲ្យវាពុះតិចទៅពេលដែលភ្លើងពុះហើយយើងដួសពុះចេញយើងបន្ថយភ្លើងបន្តិចចា៎កុំឲ្យវាហៀរអញ្ចឹងយើងបន្តដាំស្ងោរអាសណ្តែកហ្នឹងរហូតដល់ផុយហើយបើវាមានអាសណ្តែក ដែតស្ដាយដែលស្រាលស្រាលហ្នឹងគឺយើងដួសចេញចា៎នេះដល់ស្ដាយយើងគឺស្ងោររៀងរីងទឹកឲ្យហើយប៉ុន្តែស្ដាយយើងអត់បានផុយល្អអញ្ចឹងគឺខ្ញុំថែមទឹកតិចទៀតដើម្បីរំងាស់វាឲ្យផុយល្អបន្តិចទៀតណាចា៎ងាយស្រួលយើងយកមកកិនទៅវាម៉ត់ល្អពេលដែលយើងរំងាស់បានផុយប៉ុណ្ណឹងទឹកល្មមហើយគឺយើងស្ទុកឲ្យវាតិចទៀត គឺយើងយកមកកិនក្នុងម៉ាស៊ីនទឹកកឡុកនេះចា៎ពេលកិនហ្នឹងយើងអាចរំលែកជា២កិនចា៎កុំឲ្យវាច្រើនពេកវាយូរចា៎យើងដាក់ជា២ចឹងហើយបើសិនជាទឹកហ្នឹងវាខាប់ពេកយើងអាចថែមទឹកបន្តិចកិនពេលដែលយើងកិនម៉ត់ហើយគឺយើងយកមកដាក់នៅខ្ទះទុកដើម្បីឆាវាឲ្យដាច់ទឹកចា៎នៅពេលឆាហ្នឹងគឺខ្ញុំចាប់ដើមប្រើប្រេងឆា១៥០ក្រាមស្មើនឹងខាំកន្លះហ្នឹងគឺរំលែកជា៣ទៅចា៎ ហើយស្ករគឺ៣០០ក្រាមស្ករសយើងចាក់ស្ករចូលទៅយើងធ្វើការឆាវាហើយយើងប្រើភ្លើងល្មមកុំប្រើភ្លើងខ្លាំងពេកជៀសវាងខ្លោចបាតចា៎ពេលដែលយើងឆាបដើរយើងត្រូវឈប់បាតវាកុំឲ្យបាតវាខ្លោចអញ្ចឹងយើងងាយស្រួលនឹងខ្លោចអញ្ចឹងទៅយើងពិបាកនឹងក្នុងការរំងាស់វាឲ្យដាច់ទឹកចា៎យើងឆាបាន រយៈពេលមកស្ទូចអញ្ចឹងទៅយើងចាក់ប្រេងឆានឹងម្ដងបន្តិចៗទៅគ្រប់៣ដងអីចឹងទៅណាហើយយើងនៅបន្តឈូសបាតវានឹងគៀមាត់ខ្ទះនឹងឲ្យបានស្អាតទៅដើម្បីឲ្យសាច់វាម៉ត់ល្អហើយវាខាប់ចា៎នេះខ្ញុំធ្វើការគៀវាអញ្ចឹងចា៎យើងមានលព្រាមួយទៀតយើងសម្រាប់គៀឲ្យវាចូលកដាលមកហើយយើងចាប់ដើម បន្តឈូសបាតបាតវាអញ្ចឹងកុំឲ្យវាខ្លោចចា៎នេះខ្ញុំចាក់ប្រេងនេះជាលើកទី៣ហើយចា៎ហើយយើងចាប់ដើមធ្វើការឆារហូតដល់ដាច់ទឹកល្អពេលយើងមើលឃើញរឿងដាច់ទឹកអញ្ចឹងហើយយើងចាប់ដើមយកម្សៅតណើពីលព្រាលាយជាមួយទឹកពីលព្រាដែរមកហើយយើងកូរវាបានសព្វល្អយើងចាក់ក្នុង សណ្តែកយើងនឹងហើយយើងធ្វើការឆាវាឲ្យបានឆ្អិនស្ងួតល្អទៅដើម្បីឲ្យសាច់ស្នូលរបស់យើងនឹងវាស្អិតខំល្អចា៎អញ្ចឹងនេះខ្ញុំបន្តការឈូសឆាវានឹងរហូតដល់ស្ងួតល្មួតអញ្ចឹងទៅយើងមើលបើសិនជាវាដាច់ទឹកល្អវាអត់ជាប់នឹងវាអត់ធ្លាក់ចុះពីវែកចា៎វានៅស្អិតហើយវានៅដុំទោះជាយើងឆ្កឹះមកដុំវាដាក់ចំហៀងទៅវាអត់រាទៅប៉ែតវិញណា អានឹងបានន័យថាសណ្តែកយើងនឹងគឺដាច់ទឹកល្អហើយគឺយើងអាចដួសបានហើយចាអញ្ចឹងពេលដែលឆ្អិនអញ្ចឹងយើងដួសយកមកទុកនឹងលើចានយើងឲ្យតិចល្មមទៅយើងយកថង់ផ្លាស្ទិកទន់នឹងយកមកគ្របពីលើចាបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅរបៀបធ្វើរបស់នឹងខ្ញុំកុំភ្លេច ចុច Subscribe និងកណ្ដឹងចាអរគុណ